បងថ្នមថាអរគុណណាស់ពុកម៉ែកុំឲ្យមានកម្មមានពីគួរត្រណំប្រលំលោកមានគុណធំកូនស្រែកញ៉ាយកូនខ្ញុំឲ្យលោកខាងសម្រាប់ពេលថ្ងៃនៅហត់រកបការងារมันขังก้นเตะจึงหาวิญบังเปบังเปตื้อพลิกนอนให้ไปหน้าทางไม้ใบไอ้ทางไม้บังសូមអនុមោទនី